បាទស្ដីមើលមើលបងប្អូនគ្នាបាទនេះរៀបចំបានម៉ាស៊ីនបាញ់ថ្នាំឬក៏បងប្អូនយកទៅបាញ់លាងសម្ពាធណាបាទបាញ់លាងឡានលាងម៉ូតូលក្ខណៈគ្រួសារយើងក៏បានបាទបាញ់លាងផ្ទះឬអីក៏បានហើយយកទៅបាញ់ថ្នាំក៏អេមដែរបាទពិសេសមែនទែនសម្រាប់បាញ់ថ្នាំអានេះក៏បានបាញ់ auto បាទប្រភេទអឺឲ្យតែប្រើកាំភ្លើងចេះគឺ auto ឯងបាទពេលដែលយើងកាច់កាយកាំភ្លើងបាទទឹកចេញធម្មតាពេលដែលយើងបលែងកាយវិញគឺម៉ាស៊ីនបាទរត់ធម្មតាហើយក្បាលបូមអត់មានចរន្តទឹករត់ចេញចូលទេអត់ឲ្យធ្វើមានសម្ពាធនៅក្នុងទុយោនេះផ្ទុះទុយោណាបាទសម្រាប់អង្គប្អូនយកទៅបាញ់ថ្នាំគឺពិសេសមហាពិសេសមែនទែនសម្រាប់ក្បាលបាញ់ auto នេះបាទតោះឥឡូវបច្ចេះឲ្យធ្វើតេស្តជូនបងប្អូនអរគ្នាបាទម៉ាស៊ីន Honda ទីខ្ញុំខ្ញុំអត់ម៉ាស៊ីនបាទនេះខ្ញុំតេស្តសមត្ថភាពឲ្យបងប្អូនមើលសិនបាទនេះបងប្អូនបាទហើយទុយោទឹកសល់គឺខ្ញុំអត់តាន់តទេបាទនេះបងប្អូនយកទៅបាញ់ថ្នាំគឺអីមែនទែនបាទបាទបាញ់ដល់ចុងពធាលើនេះបងប្អូនបាទពេលដែលយើងកាច់កៃប្រើទៅបាទទឹកចេញធម្មតាម៉ាស៊ីនរត់ឲ្យកន្លងរត់ធម្មតាតែដល់ពេលយើងបលែងកាច់គឺម៉ាស៊ីនឆេះធម្មតាធូរធម្មតាទេប៉ុន្តែក្បាលបងគឺលែងមានចរន្តទឹកហើយបាទគឺអត់មានអីសម្ពាធនៅក្នុងទុយោយើងប្រើណាបាទវាផ្ដាច់សម្ពាធទឹកហើយហ្នឹងបានក្បាលបាញ់ auto ហ្នឹងបងប្អូនយកទៅបាញ់ថ្នាំគឺស្រួលបាទហើយយកទៅលាងឡានលាងម៉ូតូគ្រួសារយើងក៏បានដែរបាទដល់ទីតូចបងប្អូននេះបាទអត់ដល់ទៀតនេះអេមកបាទបាទអានេះក្បាលម៉ាស៊ីនរបស់វា Honda បាទ Honda GX 160បាទអឺច្រំបាទ GP 160បងប្អូនគ្នាបាទស៊េរីថ្មីបាទប្រភេទស៊េរីថ្មី GP 160បាទកម្លាំងសេះរបស់វា5សេះកន្លះបាទហើយសបតគឺនៅថ្មីបាទដៃហ្គេដៃនៅឡើងឡើងសហ្មងបាទនេះកម្រិតសប៉ាអូហាវេវាក៏នៅថ្មីដែរបាទហើយនេះបងប្អូនបាទ Honda សុតគឺវាយត្រា Honda ចាប់តួបាទឃើញនៅក្រោមនងសាំងដែលចោលដៃហ្នឹងបាទវាមានត្រា Honda បាទពុំស្លោចាក់ចេញនៅនឹងតែម្ដងបាទនេះ Honda របស់ជប៉ុនសុតបាទហើយប្រឡងស៊ីឡាំងបាទគឺនៅឡើងសចាក់ទាំងអស់ហ្មងណាបាទសនំស៊ីនទាំងអស់ហើយក្បាលបូមក៏ថ្មីដែរបាទមកឈុតនេះបាទគេប្រើតិចមែនទែនមកពីជប៉ុនបាទសនំស៊ីនទាំងអស់បាទមើលក្បាលកន្លះក្បាលអីទេបាទប្រភេទនេះគឺសមីពីស្តុងចិត្តបាទអញ្ចឹងយើងប្រើទៅបាទអត់មានដេកមានអីចូលទៅក្នុងពីស្តុងធ្វើឲ្យសឹកពីស្តុងណាហើយពីស្តុងរបស់វាសេរ៉ាមិចបាទប្រភេទសេរ៉ាមិចណាបាទហើយប្រភេទ auto គឺអត់មានកំប្លោកទឹកទេបាទអាសម្ពាធកំប៉ុងអេណុកមួយមូមូហ្នឹងបាទហ្នឹងប្រភេទក្បាលមានអាអេកំប្លោកទឹកហ្នឹងគឺមិនមែនប្រភេទ auto ទេបាទតែប្រភេទ auto គឺអត់ប្រើកំប្លោកទឹកទេបាទហ្នឹងហើយបងប្អូនអរគ្នាណាបាទហើយមួយឈុតជាប់ទៅជាមួយម៉ាស៊ីននេះបាទខ្ញុំមានថែមតយោសម្ពាធពណ៌ខ្មៅនេះបាទនេះយោស៊ីនមកបាទឲ្យបងប្អូនហើយនឹងកាភ្លើងបាញ់ទឹកនេះមួយបាទអញ្ចឹងតយោនេះដូចជាខ្ទង់ប្រហែលជា8ម៉ែត្របងប្អូនអរគ្នាខ្ញុំវាស់មើលបាទ8ម៉ែត្របាទអញ្ចឹងខ្ញុំថែមទៅជាមួយម៉ាស៊ីនបាទដោយសារមកពីជប៉ុនមានគឺខ្ញុំផ្ដល់ជូនទៅវិញអញ្ចឹងណាបងប្អូនអរគ្នាបាទហើយលេខតួម៉ាស៊ីននេះបងប្អូននេះបាទលេខតួវាអឺ38 02 689បាទ38 02 689បាទលេខតួម៉ាស៊ីនណាហើយបងប្អូននៅតាមខេត្តវិជាទិញគឺតម្រូវដាក់លុយមកមុនបាទបានផ្ញើបានជូនអញ្ចឹងណាបាទហើយបងប្អូននៅភ្នំពេញអាចមកយកដល់ទីតាំងបានទីតាំងឃ្លាំងគឺនៅគីឡូម៉ែត្រលេខ7បាទខណ្ឌឫស្សីកែវនៅខាងក្រោយផ្សារច្រាំងម្លេះមួយលេខប្រហែលជា2គីឡូម៉ែត្រដែរណាបាទអញ្ចឹងវីដេអូប្រហែលបងប្អូនអរគ្នាមានប៉ុណ្្នឹងបាទបើមានតម្រូវការប្រភេទម៉ាស៊ីនបាញ់ថ្នាំចំការប្រភេទក្បាលបាញ់ auto លេខ1លេខ1សនំម៉ាស៊ីនពីជប៉ុនមកអាចតាក់ទងមកបានបាទអរគុណច្រើនបងប្អូនបាទសូមគោរពលា។